ការរីកសាយភាយដំណេញមានដំណ ্লাই ថោកថោករបស់ចិនកំពុងគំរាមកំហែងដល់ផលិតកម្មនៅតំបន់អាស៊ានខ្សែចរាចរណ៍ចំណីអាហារនិងឱសថៈរបស់ប្រទេសចិនដែលមានដំណ ্লাই សម្រុំរອບចាប់តាំងពីការរ៉ែមរហូតដល់អាហារប៊ូហ្វេកំពុងរីកសាយភាយនៅពីពេញតំបន់អាស៊ីអាគ្នេយ៍ដោយបានទាក់ទាញអ្នកប្រាប្រាស់ជាយុវជនយ៉ាងច្រើនដែលកំពុងបង្កការប្រជុំប្រំកាន់តែខ្លាំងឡើងចំពោះឧស្សាហកម្មអាហារក្នុងស្រុក នេះភាងតាមការចុបផ្សាយរបស់សាវិនជប៉ុន Nikkei Asia តតទៅនេះក្រុមការងារលុបឥតទាំងនេះដូចតទៅអាហារនិងភេសជ្ជៈមានតម្លៃសមរម្យរបស់ចិនដូចជា Mix និង Haidilao ជាដើមកំពុងពង្រឹងការឈូចជើងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍ជាមួយការតេកទាញអ្នកប្រើប្រាស់ជាយុវជនតាមរយៈការលក់ក្នុងតំបន់ថ្កោក្រៅប្រទេសចិនកំពុងជួបវិបត្តិអបអរណាបញ្ហានេះបាននឹងកំពុងកម្រៀងគំហែងដល់ខ្សែចង្វាក់ផលិតកម្មចំណីអាហារ ណា yes, Vietnam, ំផៃសិយនៅតាមបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានជាស្ដែងនៅក្នុងប្រទេសវៀតណាមដែលជាប្រទេសភូមិផងរបងជាមួយចិនហាងលក់គ្រឿងផៃសិយពេជ្របានคล้ายជាកន្លែងប្រម៉ូផ្ដុំដបពេញនិយមសម្រាប់សាសានុសិស្សពេលម៉ោងចេញលេងឬម៉ោងសម្រាប់ពិការសិក្សាម្ដងម្ដងដោយសេះខ្លះបានទៅហាងបែបនេះគ្រប់ពេលតែម្ដងព្រោះវាមានតម្លៃថោកសមរម្យបុគ្គលិកម្នាក់នៅក្នុងហាងនេះបានអះអាងថា ហាងនេះអាចលក់ថ្នាំពេទ្យជាមធ្យមបានចន្លោះពី500ទៅ1000កំពង់ក្នុងមួយថ្ងៃមួយថ្ងៃហើយថ្នាំពេទ្យដែលលក់ដាច់ជាងគេគឺប្រទាលគន្ទួយក្រពើដែលវាមានតម្លៃថោកជាងថ្នាំពេទ្យក្នុងស្រុកចន្លោះពី30ទៅ50%ចំណែកនៅប្រទេសឥណ្ឌូនេស៊ីអេសវិញខ្សែច្រវាក់អាហាររបស់ហាងមិចនេះបានចូលទៅដល់ប្រទេសនេះលើកដំបូងនៅឆ្នាំ2020ហើយបានបន្តរីកសាយភីរហូតដល់ទៅជាង2400កន្លែងមកទល់បច្ចុប្បន្ន ចំណីនៅក្នុងប្រទេសម៉ាឡេស៊ីមានហាងប្រភេទនេះជាង150កន្លែងហើយបន្តរីកដុះដាលដល់ប្រទេសថៃនិងហ្វីលីពីនផងដែរខណៈដែលទីតាំងនៅជុំវិញពិភពលោកមានចំនួនជាង36000កន្លែងចំណីអាហារនិងពេស្យ្យរបស់ចិនកំពុងប្រឈមនឹងសម្ពាធអបអរណានៅក្នុងស្រុកដែលបង្ខំឲ្យមជ្ឈមណ្ឌលផលិតកម្ម lookup បញ្ចុះតម្លៃហើយក្រុមហ៊ុនផលិតកម្មចិនទាំងនោះកំពុងសម្លឹងមើលការពង្រីកទីផ្សារមកកាន់តំបន់អាស៊ីអាគ្នេយ៍កាន់តែច្រើន កាណីបាននឹងកំពុងជាអតិពលដោយឧស្សាហកម្មចំណីអាហារនិងពេជ្ជនៅតំបន់អាស៊ានដោយឧស្សាហកម្មคลាស់បានជំរុញឲ្យរីករតថាពិបាករបស់ខ្លួនຈັດវិធានការទប់ស្កាត់ការហូរចូលចំណីអាហារចិនដោយទឹកបាក់ទំនប់